បច្ចេកវិទ្យា update to day សំសាគុំកាលពីពេលថ្មីៗនេះកម្ពុជាមហាសថាយលេខ1ពិភពលោកគឺលោកអាលានម៉ាស់បានប្រកាសថាក្រុមហ៊ុននរ៉ាលីងរបស់លោកនឹងត្រៀមខ្លួនរួចហើយនៅក្នុងការសារល្បងបំភិយឈីបក្នុងគូក្បាលមនុស្សនៅក្នុងរយៈពេល6ខែខាងមុខទៀត យោងតាមការជំនさいដោយសាព៉ាដាមិនអាចសេរ៉ាបានបានដឹងបន្តថាក្រុមហ៊ុន نور ាលីងត្រូវបានលោកអលិនម៉ាគឺផ្ដោតលើការបង្កើតឈីបពិសេសមួយយ៉ាងដែលអាចបំពាក់ក្នុងគូក្បាលមនុស្សបានខាងក្រុមហ៊ុនបានបញ្ជាក់ផងដែរថាឈីបបំពាក់នៅក្នុងគូក្បាលនេះទៀតសោតគឺបង្កើតឡើងនៅក្នុងគូបំណងដើម្បីជួយមនុស្សពិការឲ្យធ្វើចលនានិងប្រស័យតេតងគ្នាដោយមុនឡើងវិញបាន ជាណាមិញក្នុងរយៈពេលប្រហែលឆ្នាំមុខនេះប្រភេទឈីពិសេសនេះគឺត្រូវបានក្រុមហ៊ុន Nuraling ធ្វើការចាប់របងលើសត្វជាពិសេសគឺសត្វស្វាមុនពេលដែលដាក់ပြាស្នើសុំនាពេលថ្មីថ្មីនេះដើម្បីចាប់បដិដំសត្វរបងបពែកឈីបក្នុងគូក្បាលមនុស្សតែម្ដងនៅក្នុងកម្មវិធីបាត់បង្រាញ់ដែលក្រុមហ៊ុន Nuraling ទៅពង្រឹងធ្វើឡើងអគ្គនាយកក្រុមហ៊ុនលោក Elan Mah បានមានប្រសាសន៍ថាយើងបានខិតខំខ្លាំងណាស់ដើម្បីត្រៀមខ្លួនសម្រាប់ការចាប់របងលើមនុស្សឱ្យប្រកបណាស់យើងនឹងប្រយ័តបំផុតជាមួយនឹងភាពជាជាចាក់ ដែលថាកិច្ចការនេះនឹងដំណើរការបានល្អមុនពេលដែលអនុវត្តការសាក់លបងបំពែកឈីបក្នុងគូក្បាលមនុស្សនោះយើងបានដាក់ពាក្យស្នើសុំទៅកាន់ភ្នាក់ងារ FDA រួចហើយហើយយើងគិតថាប្រហែលជា6ខែទៀតតែប៉ុណ្ណោះយើងនឹងអាចបំពែកឈីប Neuralink ក្នុងខ្លួនមនុស្សបានហើយសូមរំលឹកថាក្រុមហ៊ុន Neuralink គឺត្រូវបានលោក Elon Musk ចាប់ផ្ដើមដំណើរការលើកដំបូងតាំងពីឆ្នាំ2016មកដោយកម្ពុលមហាសថាលេខ1ពិភពលោករូបនេះបានមកចាត់ថា លោកចង់អភិវឌ្ឍឈីបថ្មីមួយដែលអាចជំរុញឲ្យគូក្បាលមនុស្សបញ្ជាឧបករណ៍អេលិចត្រូនិកបានហើយជាលទ្ធផលអាចជួយឲ្យមនុស្សមានជំនឿពីការដាច់ជើងអាចកម្រើកឡើងវិញបាននិងជួយព្យាបាលជំនឿគូក្បាលផ្សេងៗទៀតដូចជាជំនឿកន្ត្រាក់ដាច់ជើងជំនឿភ្លេចភ្លាំងនិងជំនឿចាស់វងវិញចាស់ដើមបន្ទាប់ពីបងហោះសារនៅលើ Twitter ជាបន្តបន្ទាប់ពីការដក Twitter ចេញពី App Store កាលពីប៉ុន្មានថ្ងៃកន្លងមកនេះ ន <Nee> ៅពេលនេះលោកអលិនម៉ាស់បានបញ្ចេញសារថ្មីមួយទៀតថានោះគឺជាការយល់ច្រឡំនេះបើយោងតាមការចិញ្ចែងស ай របស់សារប៉ុតាបិនរយទ័រនៅថ្ងៃពុធកន្លងទៅនេះនាយកប្រតិបត្តិក្រុមហ៊ុន Twitter លោកអលិនម៉ាស់បានឲ្យដឹងថាលោកបានធ្វើដំណើរទៅកាន់ទីស្ណ្ឋាគារកណ្ដាលរបស់ក្រុមហ៊ុន Nepol ដើម្បីជួបពិភាក្សាជាមួយនាយកប្រតិបត្តិក្រុមហ៊ុន Nepol គឺលោកធីមខុក តាយ៉ានាបន្ទាប់ពីកិច្ចប្រជុំរវាងថ្នាក់ដឹកនាំកំពូលនៃក្រុមហ៊ុនទាំងពីរបានបញ្ចប់នោះលោកអលិនម៉ាស់បានបង្ហោះសារថ្មីមួយទៀតនៅលើ Twitter ដែលបង្ហាញពីវីដេអូនៅក្នុងបរិវេណ Apple ដែលលោកកំពុងតែនៅជាមួយលោក Tim Cook អមជាមួយនឹងក្រុមសាថាសូមអគុណ Tim Cook ដែលបាននាំខ្ញុំទៅជុំវិញទីស្នាក់ការដ៏ស្អាតរបស់ Apple បន្ថែមពីនេះទៅទៀតនោះលោកម៉ាស់បានគូបញ្ជាក់ថា ក៏ឡងមកគ្រាន់តែជាការយល់ច្រឡំទេគណៈដែល Apple គឺមិនដែលកាត់គូរឿងដក Twitter ចេញពី App Store នោះឡើយគូបញ្ជាក់ដែលថាកាលពីថ្ងៃចន្ទកន្លងទៅលោក Elon Musk បានចាប់ប្រកាន់ Apple ពីការគម្រាមដក Twitter ចេញពី App Store របស់ខ្លួនដោយមិនបានបញ្ជាក់ពីមូលហេតុច្បាស់លាស់ហើយក្រោយមកក៏ទទួលបានព័ត៌មានបញ្ជាក់ថា Apple នឹងបន្តជប់ការផ្សាយពាណិជ្ជកម្មទាំងស្រុងលើ Twitter ថែមទៀតផង iPad Pro ចំនួនថ្មីរបស់ Apple ប្រើ chip ដែលមានកម្លាំងខ្លាំង M2 មានមុខងារថ្មី Hover Apple Pencil និងប្រើប្រាស់បច្ចេកវិទ្យាសេវាលប៊ឿនលឿន Wi-Fi 6E បន្ទាប់ពី chip M2 នេះធ្វើឲ្យ iPad Pro គឺមានល្បឿនជាង iPad Pro M1 ចំនួនមុន15%ទៅលើ CPU និងល្បឿនលឿនជាង35%ទៅលើ GPU chip ខ្លាំងនេះក៏អំណោយផលអាចធ្វើឲ្យការថតវីដេអូ ProRes ងាយស្រួលដល់ផលិតករភាពយន្តទៀតផង បន្ថែមពីការថតវាក៏អាចបំលែងវីដេអូប្រភេទ ProRes លឿនជាងមុនគុណនឹងបីដងផងដែរចំណែកឯមុខងារថ្មី Apple Pencil Hover ក៏អាចឲ្យ Apple Pencil ចំនួនទី2បញ្ជា iPad Pro បាននៅក្នុងចំណងជងាយមិនបះអេក្រង់ចំនួន12មីលីម៉ែត្រវាផ្ដល់នៅផលល្អពេលដែលយើងចង់កកុងបិទនៅលើ file ឲ្យໄວមួយវានឹងលូតដំណើរការដោយមិនចាំបាច់ទៅបះផ្ដល់ឬក៏ការប្រើមុខងារស្ងៀមស្ផ្សេងៗជាច្រើនទៀត កាន់តែពិសេសបន្ថែមទៀតនោះ iPad Pro ក៏មានបំពាក់នៅបច្ចេកវិទ្យា Wi-Fi 6E ដំងលើផលិតផលខ្លួនដែលអាចដោនឡូតនៅក្នុងល្បឿន2.4 GB ក្នុងមួយវិនាទីក្រៅពីលក្ខណៈសម្បត្តិសំខាន់សំខាន់កັ້ງលើ iPad Pro នៅរាស័តទំហំនិងតំនឹងដូចមុនរួមទាំងកម្រិតពន្លឺកម្រិត Resolution ធម្មប៉ុលថ្ម Speaker 4គ្រាប់ប្រៅមុខងារ Face ID គឺដូចចំនួនមុនដដែល ចម្ពោះតំលៃដាក់លក់វិញគឺ iPad Pro ទំហំ11អ៊ីញតំលៃចាប់ពី799ដុល្លារតំលៃនេះគឺនៅខាងបរទេសនិង iPad Pro ទំហំ12.9អ៊ីញតំលៃចាប់ពី1099ដុល្លារតំលៃនេះក៏នៅខាងបរទេសដែរ we មានជម្រើសពណ៌ចំនួន2គឺពណ៌ប្រផេះនិងពណ៌ប្រាក់ជាមួយនឹងទំហំផ្ទុកចាប់ពី128 GB, 256 GB, 512 GB, 1 TB និង2 TB សូមអគុណចំពោះការទស្សនាកម្មវិធីបច្ចេកវិទ្យា updated today Thank <laughs> you.